សិស្សនីនគរបាលនិងនីនគរបាលរងចំនួន202នាក់ទទួលបានការបណ្ដុះបណ្ដាលកម្រិតបឋមវិជ្ជាជីវៈនគរបាលលើកទី2នៅក្នុងឆ្នាំ2017នៅសាលានគរបាលជាតិភូមិភាគ1នៅសាលានគរបាលជាតិភូមិភាគទី1មានពិធីសំណេះសំណាលនិងសួរសុខទុក្ខដល់សិស្សនីនគរបាលនីនគរបាលរងក្នុងវគ្គបណ្ដុះបណ្ដាលកម្រិតបឋមវិជ្ជាជីវៈនគរបាលលើកទី2ក្រោមវត្តមានចូលរួមពីឯកឧត្តមឧត្តមសេនីយ៍ឯកឯកមនោសែនអនុប្រធានបណ្ឌិតសុភានគរបាលជាតិនិងជាប្រធាននាយកដ្ឋានបណ្ដុះបណ្ដាលវិជ្ជាជីវៈនគរបាលជាតិកម្ពុជានៅព្រឹកថ្ងៃទី29ខែឧសភាឆ្នាំ2017លោកឧត្តមសេនីយ៍ត្រីហេងបុត្រនាយកសាលានគរបាលជាតិភូមិភាគទី1ខេត្តស្ទឹងត្រែងបានឲ្យដឹងថាគោលបំណងនៃវគ្គបណ្ដុះបណ្ដាលរបស់សាលានគរបាលជាតិភូមិភាគទី1ដល់នាយនគរបាលនាយនគរបាលរងក្នុងពេលនេះគឺចង់ឲ្យសិស្សនាយនគរបាលនិងនាយនគរបាលរងក្លាយទៅជាមន្ត្រីនគរបាលដែលមានលក្ខណៈសម្បត្តិស័ក្តិសមជាមន្ត្រីនគរបាលជាតិមានចំណេះដឹងអំពីវិជ្ជាជីវៈនគរបាលកម្រិតបឋមមានការយល់ដឹងអំពីទូនាទីភារកិច្ចកាតព្វកិច្ចរបស់កងកម្លាំងព្រមទាំងមានស្មារតីទទួលខុសត្រូវលើការងារគោរពប្រតិបត្តិច្បាប់គោរពសិទ្ធិមនុស្សគោរពវិន័យនិងក្រមសីលធម៌វិជ្ជាជីវៈនិងបម្រើប្រជាពលរដ្ឋដោយស្មោះត្រង់មុននឹងត្រូវបានតាំងសុបក្នុងក្របខ័ណ្ឌមន្ត្រីនគរបាលជាតិកម្ពុជាឯកឧត្តមឧត្តមសេនីយ៍ឯកមនោសែនបានឲ្យដឹងថារាជរដ្ឋាភិបាលអាណត្តិទី5នៃរដ្ឋសភាក្រោមការដឹកនាំប្រកបដោយគតិបណ្ឌិតដ៏ឆ្លាតវៃរបស់សម្ដេចតេជោហ៊ុនសែននាយករដ្ឋមន្ត្រីបានដាក់ចេញនូវគោលនយោបាយកំណែទម្រង់លើគ្រប់វិស័យរួមទាំងកម្លាំងប្រដាប់អាវុធគ្រប់ប្រភេទដោយផ្ដោតសំខាន់ទៅលើការងារទំនើបកម្មនិងការពង្រឹងសមត្ថភាពវិជ្ជាជីវៈក្នុងបរិបទសកលភាវូបនីយកម្មនិងការធ្វើសមាហរណកម្មកម្ពុជាទៅក្នុងសហគមន៍សេដ្ឋកិច្ចអាស៊ានដើម្បីឈានសម្រេចបាននូវគោលនយោបាយឈ្នះឈ្នះសម្ដេចក្រឡាហោមសុខេងឧបនាយករដ្ឋមន្ត្រីរដ្ឋមន្ត្រីក្រសួងមហាផ្ទៃបានដាក់ចេញនូវផែនការអភិវឌ្ឍធនធានមនុស្សនិងផែនការជ្រើសរើសមន្ត្រីនគរបាលបន្តវេនព្រមទាំងបានផ្ដល់ការគាំទ្រគ្រប់បែបយ៉ាងទាំងស្មារតីសម្ភារៈនិងហិរញ្ញវត្ថុដើម្បីអភិវឌ្ឍសមត្ថភាពវិជ្ជាជីវៈពង្រឹងគុណភាពអប់រំបណ្ដុះបណ្ដាលនិងលើកកម្ពស់ក្រមសីលធម៌វិជ្ជាជីវៈដល់មន្ត្រីនគរបាលជាតិនិងមន្ត្រីពន្ធនាគារឲ្យស្របតាមតម្រូវការនៃអង្គភាពនិងធានាបាននូវភាពម្ចាស់ការលើការងារសូមបញ្ជាក់ថាសិស្សនីនគរបាលនិងនីនគរបាលរងដែលត្រូវបានមកទទួលវគ្គបណ្ដុះបណ្ដាលកម្រិតបឋមវិជ្ជាជីវៈនគរបាលក្នុងឆ្នាំ2017លើកទី2នៅសាលានគរបាលភូមិភាគទី1មានចំនួន202នាក់ក្នុងនោះមាននារី22នាក់មកពីបណ្ដាស្នងការដូចជាស្នងការនគរបាលខេត្តស្ទឹងត្រែងចំនួន52នាក់ស្នងការនគរបាលខេត្តក្រចេះ31នាក់ស្នងការនគរបាលខេត្តត្បូងឃ្មុំចំនួន46នាក់ស្នងការនគរបាលខេត្តរតនគិរីចំនួន50នាក់ស្នងការនគរបាលខេត្តមណ្ឌលគិរីចំនួន23នាក់